នេះថ្ងៃនេះជួបជាមួយនឹង smart video smart video ថ្ងៃនេះចង់បង្ហាញអំពីការធ្វើ logo បាទបងប្អូនអរគុណឥឡូវខ្ញុំចាក់ logo ឲ្យមើលបន្តិចសិនមុននឹងខ្ញុំចាប់ផ្ដើមធ្វើ video ឲ្យបងប្អូនអរគុណមើលបាទឥឡូវនេះយើងចូលទៅកន្លែង logo ទីមកបន្តិចបាទនេះគឺជា logo មួយដែលខ្ញុំបង្កើតតែ clip video មិនថា logo clip video ណាclip video ដែលយើងធ្វើ video យើងចាប់ផ្ដើម clip បន្តិចដើម្បីចូលទៅធ្វើតែម្ដងបាទឥឡូវយើងចូលទៅយកហៅថា sound សម្លេងសិនណាយកទៅទៅយកសម្លេងសិនហើយយើងរមសម្លេងeffect and some effect បាទលេខបានសម្លេង effect ហើយទៅបានសម្លេងមកយើងត្រូវទៅយកបាទកម្មវិធីដែលយើងចង់បានឥឡូវយើងយកកម្មវិធីមួយណាយើងយកមួយណាដែលយើងពេញចិត្តចឹងយើងចូលទៅយក clip មួយនេះដាក់មកខាងក្នុងនេះអូខេបានមួយ clip ឥឡូវយើងឡើងមកមើលយកមួយ clip វិញទៀតគឺយើងយក clip មួយណាហើយយើងយកคลิปមួយនេះអូខេមកឃើញមកឡើង
បាទឥឡូវយើងចាក់មើល slide របស់យើងដែលយើងធ្វើមកឥឡូវចាក់មើលម្សាទៀតអូខេតឥឡូវយើងយកគឺយកអេC A B C លក្ខណៈ HD តែយកទៅហុំតូចទេហើយយកពាក្យថាយក cost stop ចុះ no អត់ហើយតែឡើយយើងទៅពាក្យថា H សបាយ slide អូខេឥឡូវយើង start វាម្ដងណា